chơi những cái chỗ ông chúng mình đây và cả một tổ cái chấm là ca để tị vị thì sắm là ca hay chia một tổ này ông chúng mình đây cô vị ca từ vị từ vì cà phê cái đấy là bảy miền ca xạ xu đờ đờ mà đang đặt bạn vị đi đúng đi từ sân bờ miền tầm nùa tầm chơi Merci, Monsieur le Président. Metteveru, som akun lopretien. Bonjour, Madame. Je suis un des avocats de l'accusé et je souhaiterais vous poser quelques questions seulement pour éclairer votre témoignage et éclairer donc la chambre. J'ai relu le document que vous avez rempli pour vous constituer partie civile devant ce tribunal. On vous a demandé un certain nombre de renseignements et on vous a demandé d'expliquer de raconter ce qui s'était passé. Alors je voudrais juste partir de ce document et vous demander quelques précisions, quelques clarifications. D'abord, vous avez bien indiqué que vous vous êtes engagé volontairement dans la révolution. Est-ce que c'est bien exact? ជាមួយចលនាបដិវត្តន៍ខ្មែរក្រហមហ្នឹងតាំងពីឆ្នាំ1990ដល់ឆ្នាំ2000ខ្ញុំបានឆ្លើយជាច្រើនលើកហើយនៅក្នុងហ្នឹងពីដំបូងមុនយើងសាវនាការគឺយើងត្រូវដោយស្ម័គ្រចិត្តដោយមានការអំពាវនាវមានកំហឹងឈឺចាប់និងក្រុមការជិះជាន់នៃចក្រពត្តិអាមេរិកគឺយើងទៅដោយមានការអំពាវនាវពីសម្ដេច Et assez rapidement, vous avez eu des responsabilités. D'abord, vous avez été chef des jeunes filles du village. Et ensuite, vous dites que vous avez été chef des jeunes filles de la commune de Chhin. C'est bien cela. Vous avez pris des responsabilités. ចាត្រឹមត្រូវជាការពិតព្រោះការពីសង្គ្រាមហ្នឹងកម្លាំងយុវជនហ្នឹងគឺសម្រាប់ជួយដឹកជញ្ជូនកម្លាំងទ័ពទៅសមរភូមិជាមនុស្សឬក៏ជាស្បៀងជាអាហារអីចឹង Et à titre personnel, vous êtes quelqu'un qui prend, qui aime prendre des responsabilités. ចាំ
Et effectivement, vous avez dit dans votre déposition que vous êtes parti au front. C'est bien ça. Mais quand vous étiez au front, vous avez donc combattu l'ennemi vietnamien? Les armes à la main? Vietnam, Vietnam, ខ្ញុំនៅពេលដែលយើងចូលសមរភូមិហ្នឹងចំពោះក្រុមយើងខ្ញុំទាំងរូបខ្ញុំយើងមិនមានតួនាទីច្បាំងកាន់កំភ្លើងប្រយុទ្ធជាមួយគេទេតែភារកិច្ចរបស់យើងគឺយើងដឹកនាំស្បៀងពេលល្ងាចហ្នឹងយកទៅឲ្យយុទ្ធជននៅខ្សែត្រៀមសមរភូមិមកហើយយើងនឹងត្រៀមខ្លួនសម្រាប់ជញ្ជូនអ្នកត្រូវរបួសឬក៏ប៉ូលីសចេញមកពីសមរភូមិវិញគឺយើងអត់មានប្រយុទ្ធគ្នាទេចំពោះពួកខ្ញុំ Dans votre déclaration, toujours, vous parlez de personnes qui étaient aussi gradées que vous. Quel était votre grade, en fait, quand, après que vous ayez été à l'entraînement stratégique militaire, quel a été votre grade dans l'armée? តំណែងអ្វីដែរក្នុងកងទ័ពក្នុងយោធានោះជំនាញភាសាកាលដែលយើងនៅតំណែងនារីស្រុកហ្នឹងគឺយើងទទួលត្រឹមជាប្រធានក្រុមទេចាពួកកាលហ្នឹងនៅតំណែងស្រុកហ្នឹងមានតែមួយអនុសេនាតូចទេមានគេពីលើនឹងទៀតជាប្រធានតែខ្ញុំនៅតំណែងក្រុមហើយដល់ពេលដែលយើងទៅ ហាត់រកវើនរៀនជាយុទ្ធសាស្ត្រនៅកងទ័ពនារីភូមិភាគបូព៌ាតែហ្នឹងមានពីរវិរៈសនាតូចសុទ្ធតែនារីទាំងអស់ប៉ុន្តែតបយើងមិនបានទៅសមរភូមិទេគឺនៅជាប់រវល់ហាត់រៀនហើយការហាត់រៀនហ្នឹងគឺអស់រយៈពេល 6 ខែមិនមែនតិចតួចទេគឺ 6 ខែរហូតដល់ពេល 3 ហើយតួនាទីនៅពេលហ្នឹងគឺគេចាត់តាំងខ្ញុំជាប្រធានអនុសេនាធំលេខ 4ហើយនឹងគ្រប់គ្រងដល់ទៅប្រធានវិរៈសនាតូចលេខ 2ផងចា Et donc, lorsque vous arrivez à Phnom Penh, au mois d'avril 1975, votre grade est chef de compagnie, c'est bien cela? នៅក្នុងអង្គភាពស.80ហ្នឹងយើងជាប្រធានក្រុមនារីយើងចង់និយាយថាតែហ្នឹងយើងជាប្រធានក្រុមវិញប្រធានពួកគេឲ្យមកអនុសេនាតូចមកនៅស.80ហ្នឹងមកគ្នាជាង30នាក់ហ្នឹងគឺខ្ញុំប្រធានប៉ុន្តែវាមានលើនឹងពី3កលៈទៀតនោះយើងជាអ្នកដឹកនាំប្រយុទ្ធផ្ទាល់ទៅជញ្ជូនចាត់ចែងយាមជាមួយគេជាមួយឯងដូចគ្នាយើងមិនមានតួនាទីអីធំដោយការដែលយើងនៅជាកងទ័ពទេ Thank you.
Mais quand vous étiez chef de compagnie, alors c'était pendant l'entraînement? Excusez-moi, je n'ai pas compris. Vous avez dit qu'à un moment, vous avez été chef de compagnie. C'était à quel moment? Vous nous avez dit tout à l'heure que à un moment vous avez été chef de compagnie. Pourriez-vous juste me préciser à quel moment vous avez été chef de compagnie? ចំនួនមនុស្សដែលនៅកន្លែងហាត់វឹករៀននឹងគឺមាន២វិរៈសនាតូចគឺគ្នាចិត្ត១ពាន់នាក់ឯណោះចាចិត្ត១ពាន់នាក់អញ្ចឹងគឺយើងទទួលការដឹកនាំគ្រប់គ្រងហាត់វឹកវើនឹងគឺរចនាសម្ព័ន្ធចាត់តាំងនឹងគឺមានតាំងពីប្រធានវិរៈសនាតូចរហូតដល់អនុសនាធំអនុសនាតូចរហូតដល់ក្រុមចាអញ្ចឹងនៅពេលនេះខ្ញុំជាប្រធានអនុសនាធំផង ហើយគេឲ្យទទួលជាប្រធានវរៈសនាតូចលេខ២ផងចាប៉ុន្តែគាត់ចង់បញ្ជាក់ថានៅពេលដែលយើងរៀននឹងគឺយើងអត់មានបានចូលសមរភូមិទេរហូតដល់ពេលដែលយើងបែកឆ្នាំ 75 តែម្ដង Pourriez-vous répéter la fin de votre phrase qui n'a pas été traduite, s'il vous plaît? គួងវឹកវើនក្បួនយុទ្ធសាស្ត្រនៅសាលាស២០០គឺតបនារីកាលនោះគឺមានដល់ទៅ២វិរៈសនាតូចចាហើយយើងអត់បានទៅសមរភូមិទេគឺយើងនៅវឹកហាត់ក្រោយរហូតដល់ពេល៣៥តែម្ដង Merci pour cette précision. Une clarification. Est-ce que lorsque vous êtes à Phnom Penh, après la chute de Phnom Penh, est-ce que votre unité participe à l'évacuation de Phnom Penh? ចាជំរាបប្រសាអង្គភាពរបស់នាងខ្ញុំមិនបានដឹងពីការចូលរួមសកម្មភាពជំនលិះបងប្អូនប្រជាជននៅទីក្រុងភ្នំពេញនេះព្រោះនាងខ្ញុំពេលទី៣ភ្នំពេញ៣ជាច្រើនខែហើយខ្ញុំចាំមិនច្បាស់ដែរប៉ុន្តែក្នុងរង្វង់ 75 ដែរតែពេលហ្នឹងគឺយើងមិនបានមកព្រៀមព្រៀមទេហើយយើងក៏អត់បានចូលរួមមក Merci pour cette précision. Est-ce que je peux dire que vous avez, en tant que soldat, fidèlement servi l'armée?
gong top the hiền nít đòi miên phép đầy phiệp tại chân tế mà chậm nãy xong chậm riệp sao việc trầm trơ gầy quan tài mà chậm nãy việc áp trầm trơ thế này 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 giật thịt thò sập rạp khiêm đại cầu đi về đại nhom châu rùm giang sắc cam tăng pi sằng kềm là hậu cùng ban cùng đắc hỏi ti trong ông phật nhom tua ban là lạt pha bắt bằng vì ở trong trời nhom khăng mình cua na nhom đạn thả cua bọc prát chứ mình cua mọc bọc prát chất cầm đất nhom là hậu linh sao đặc nhom C'est précisément la question que j'allais vous poser. Est-ce que vous avez le sentiment d'avoir servi l'encart, mais que l'encart vous a trahi? Une autre question. Dans votre déclaration, vous racontez la scène où l'encart est venu chercher votre mari. Et vous dites ceci le 9 août 1977. L'encart a convoqué mon mari pour une éducation. J'ai préparé ses affaires et je l'ai accompagné au camion. Mon mari était bien conscient qu'il allait être mis en prison. Pourtant, il ne cherchait pas à s'enfuir car il savait que si il le faisait, sa femme et son enfant allaient sans doute être tués. Et vous précisez, à l'époque, j'étais enceinte de plus de 4 mois. Donc ma question est la suivante. Est-ce que vous pensez que si votre mari avait fui, effectivement, vous risquiez vous-même d'être tué parce que vous étiez sa femme. Tam nhà hai bàn trap chim này, canoe chim mình dung a pamante, who took tie cattle rooms out na cate, the cream in pine carom tinny. But I bring him and man and jay trap chim a bench nigh and be them at and be chim come not a pregnant behind it dung proof what take a line, no moon chim. Junk what admin jay, I did what one a prata, what man rote, got sub trap chim junk. I chim and dung. Hay đã cài máy kinh nam cho máy thì thà thì chung phải đấy, phần đã từ máy áp kinh phải D'après ce que vous nous avez dit ce matin, madame, vous avez vous-même, pendant cette période, perdu non seulement votre mari, mais d'autres membres de votre famille. Quand vous êtes revenu dans votre village, est-ce que les gens vous considèrent toujours comme quelqu'un des Khmer rouges? Tata, nia, poum, nu,
Et encore aujourd'hui, est-ce qu'on considère que vous étiez Khmer Rouge? អ្នកភូមិនៅតែគិតថាលោកស្រីជាសមាជិកខ្មែរក្រហមនៅសម័យនោះទៀតដដែលឬទេខ្ញុំសូមជម្រាបប្រសាសន៍ចម្លើយនេះគឺខ្ញុំមិនមែនថាខ្ញុំប្របាកឆ្លោយតែខ្ញុំតប់មិនបាននៅអារម្មណ៍ឆេកឆាប់មិនមែនថាខ្ញុំឆ្លោយមិនបានទេគឺជាដំបងដែលខ្ញុំជួបគឺខ្ញុំជួបម្ដាយមីងខ្ញុំមុនគេម្ដាយមីងខ្ញុំខឹងណាស់ខឹងខ្ញុំថាមកវិញថ្ងៃពួកថ្ងៃណាបានពីកូនគាត់ស្លាប់ជាច្រើនអ្នកនេះជាសំណួរដែលខ្ញុំពិបាកឆ្លើយប៉ុន្តែមិនខ្ញុំឆ្លើយមិនរួចទេអញ្ចឹងបានខ្ញុំសូមជួបទៅនឹងការសុំទោសរបស់ជនជាប់ចោទជាច្រើនលើកថាសុំទោសខ្ញុំដាក់ខ្ញុំទទួលបានទេព្រោះខ្ញុំធ្លាប់សំទោសមីងខ្ញុំនៅសាធារណៈលុតជគួងនៅពេលដែលខ្ញុំជួបមីងខ្ញុំដំបងតាមផ្លូវមីងខ្ញុំថាខ្ញុំប៉ុណ្ណឹងខ្ញុំទុនជគួងលុតជគួងសំទោសនេះជាម្ដាយមីងខ្ញុំប្រកាសហើយថ្ងៃនេះខ្ញុំជឿថាមីងខ្ញុំនឹងអស់ចិត្តពេលដែលខ្ញុំមកតទល់នៅមុខសាលាក្តីរបស់តុលាការកម្ពុជាហើយខ្ញុំមានអារម្មណ៍មួយថាការសុំទោសរបស់ជនជាប់ចោទនៅម៉ាត់នៅក្នុងសាលសាមណាកានឹងគឺខ្ញុំមិនអាចទទួលយកបានព្រោះខ្ញុំធ្លាប់សុំទោសមីងខ្ញុំមីងខ្ញុំគាត់យកបានដោយខ្ញុំគ្មានពីណាបខំអីទេគឺខ្ញុំភ្ញាក់អាឡឹកខ្លួនឯងអញ្ចឹងខ្ញុំព្យាយាមណាតាន់មានឱកាសខ្ញុំបានដាក់ពាក្យបណ្ដឹងដើម្បីឆ្លើយតបនឹងតម្រូវការរបស់បងប្អូនខ្ញុំទាំងអស់ព្រមទាំងញាតិមិត្តដែលរងគ្រោះណាកុំឲ្យគេស្កោរមកខ្ញុំថាខ្ញុំនឹងចែងចោះជាខ្មែរក្រហមខូខើតាមពិតខ្ញុំធ្វើតាមការស្រឡាញ់ជាតិរបស់ខ្ញុំតែមិននឹកស្មានថាពួកបោកប្រាស់នឹងវាធ្វើបាក់ខ្ញុំដល់ប៉ុណ្ណឹងខ្ញុំនឹងខាងអញ្ចឹងចុះសុំទោសដែលខ្ញុំប្រើពាក្យមិនសមសមJe vous remercie, madame. Je n'ai pas d'autres questions. Je vous remercie. Mais de week après day, som okun lok srei khnyom pomien samnu tiet te som okun. Mon nang dol okas te chnyep chaut dambei tvo ka kat tomkol neu sekdey thlaengka robos dam mdang rat pavini rum nih.អង្គជំរះបានស្ដាប់នៅបំណងរបស់ដើមម្ដងរដ្ឋវិនីលោកស្រីជំនៅថាលោកស្រីមានបំណងតាំងសំណួរមួយចំនួនចំពោះជំនួបចោតតើលោកស្រីនៅតែមានបំណងក្នុងការតាំងសំណួរមួយចំនួនចំពោះជំនួបចោតដែរឬទេឬក៏លោកស្រីបោះបង់នៅបំណងនោះហើយចាសសូមអរគុណលោកប្រធាននេះជាចម្ងល់របស់ខ្ញុំដែលនៅក្នុងឯកសារបញ្ជីរបស់ប្តីខ្ញុំគឺគេដាក់ថាគាត់ជាយុតិជននៅមន្ទីរ62ខខភីរបស់សេនាធិការតែពាក្យមន្ទីរ62ខនៃមន្ទីរភស្តុភារសេនាធិការនេះខ្ញុំអត់ដែរលើអញ្ចឹងខ្ញុំគាត់ណាត់ដឹងថាប្តីខ្ញុំគឺគាត់នៅក្នុងមន្ទីរស80ជាមួយខ្ញុំដែរអញ្ចឹងខ្ញុំគាត់ណាត់ចង់សួរថាតើជនជាប់ចោតហ្នឹងដឹងទេមន្ទីរ62ខហ្នឹងតើនៅអីម្ដុំច្បារអំពៅជាកន្លែងបង្កើនផលឬក៏នៅម្ដុំស្ទឹងជ្រៅឬក៏នៅម្ដុំបាគូណាខ្ញុំអត់ដឹងគាត់ចង់ឲ្យជួនចោតចោលនឹងបំភ្លឺឲ្យច្បាស់នៅបញ្ជីឈ្មោះនឹងយើងបញ្ជូននៅសំណួរនេះទៅជួនចោតដើម្បី
Chloe top the nung some note about the Madame Rabini Rooney. Chuyên. Sung Gorup Lopatin. I guess I saw my pain with young one man. I got current to I guess I want to saw my pain with some of the two score of William on the kite. Salakamat, they young from Halta, or what rooms and cap, or about me say, Chum no got come to two score of William. The two score of Salakamat high, man, the two score, book well, next to Chum no, you crowd. My light. I guess I need to come to two score plim. Be it tan noos a moon, some high sign, with the German tea hocks a big car, pop here, Sinatica. Sinatica, we mean deep pop here, moo, small, till late at a bocke. Him, look at jam tar, hocks a big, a pike, a two day gin. Naked comes home with jam, when tea hocks a big, pike a two day gin. I put the next item no mean pass ham, monop by net. They group grown and tea and group one pond. Come scotch back. No group grown can on man, but mold got come scotch back by. No cat group grown can on man, hymn term, rich neck. Hocks a beer, bats up, come up the bakai day. The two sculping ling tar, look noos a moon, root look noo moon, but yet the wrong crop. Hãy slap bắt bông chỉ vật nơi mình đi so một phi mùi chỉ bằng cắt. Đã mình đang gặp lý miền tâm nụ ở bây xin chết đại tí. Đủ bộ thiên ngư ở đâu nặng khơi nhé xong áp anh năng chạy. Đủ áp quân. Chuyên tập cháu ក្រៅពីឆ្លើយនឹងសំណួរហើយហើយដូចជាមានការកត់តម្កល់នៅតបទៅនឹងដើមស្រីថ្លែងការរបស់ដើមម្ដងរដ្ឋបាលវិនីហើយដែរសំណួរសួរថាតើលោកត្រូវការធ្វើសេចក្តីកត់តម្កល់បន្ថែមទៅលើអ្វីដែលលោកបាននិយាយបញ្ញាញ់ជាទីចំពោះសេចក្តីថ្លែងការរបស់ដើមម្ដងរដ្ឋបាលវិនីរូបនេះ សូមគោរពលោកប្រធានខ្ញុំទទួលស្គាល់ទុកវេទនាទាំងអស់របស់អ្នកស្រីជំនឿដែលរៀបការក្នុងរយៈពីពេលដែលអ្នកស្រីជំនឿទៅរងទុកវេទនានៅមន្ទីរព្រៃសរដែលហៅថាស.27ហើយក្រោយមកអ្នកស្រីជំនឿរត់ទៅជាមួយយើងខ្ញុំ เรื่องได้ខ្ញុំផ្លែកត្រជាផ្លែកពីការចងចាំមាន3កន្លែងទី1គឺអ្នកស្រីជំនឿប្រកាសថាឃើញខ្ញុំដើរទៅត្រួតពិនិត្យគេស្ទូងខំមិនដែលបានទៅត្រួតពិនិត្យទេហើយនឹងការដែលខ្ញុំទៅព្រីសខឃើញអ្នកស្រីជំនឿអ្នកស្រីជំនឿឃើញខ្ញុំក៏ខំមិនបានទៅឲ្យនរណាឃើញដែរខ្ញុំទៅព្រីសបិទមែនបួនដងដូចរៀងការដោយឡែកពេលដែលអ្នកស្រីជំនឿមានប្រសាសន៍ថាខ្ញុំ អញ្ជើញឲ្យគេអញ្ជើញអ្នកស្រីមកហើយខ្ញុំយកកំភ្លើងភ្ជង់ទៀតការពីរឿងរត់មិនមែនទេខ្ញុំមិនដែលបានភ្ជង់កំភ្លើងអ្នកណារបៀបនេះទេកូនចៅខ្ញុំមានច្រើនណាស់សម្រាប់ចាប់ចងសម្រាប់ព្រមានអ្នកផ្សេងទៀតខ្ញុំអត់ដែលធ្វើឲ្យដៃខ្ញុំទេហើយសូមបញ្ជាក់ថានៅភូមិ ហុងថ្នោតនេះជាភូមិរបស់ប្រពន្ធខ្ញុំផ្ទះប្រពន្ធខ្ញុំខ្ញុំដើរអត់បាយពីយប់ពីថ្ងៃរហូតទៅដល់ផ្ទះប្រពន្ធខ្ញុំគង់គិតទៅពីដេកហូបបាយបានតែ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 ត
Xong ta tua sqal tha pịt. Ni kư xong bịch pa nè. Đoi korop.
ដំណើរការនៃការស្ដាប់សេចក្តីថ្លែងការណ៍ដែលមិនដឹងរដ្ឋមន្ត្រីឈ្មោះជំនឿឃើញថាដល់ទីបញ្ចប់ហើយហើយជម្រាបជូនលោកស្រីជំនឿថាដំណើរការសម្រាប់ការស្ដាប់សេចក្តីថ្លែងការណ៍របស់លោកស្រីបានចប់ហើយហើយលោកស្រីអាចនៅទីនេះនៅកន្លែងរៀបចំសម្រាប់ដើមមិនដឹងរដ្ឋបែបនេះដើម្បីស្ដាប់ដំណើរការសម្រាប់ការតទៅទៀតឬក៏លោកស្រីអាច ចាក់ចេញដើម្បីជួយដំណើរទៅគោលដៅដែលលោកស្រីចង់ទៅនេះជាសិទ្ធិសេរីភាពរបស់លោកស្រីក្នុងនាមជាដើមម្ដងរដ្ឋបពីនីហើយដោយសារពេលវេលាក៏ត្រូវដល់សម្រាប់ដើម្បីពិសារថ្ងៃត្រង់ហើយអង្គជំរះប្រកាសសម្រាប់ត្រឹមនេះសម្រាប់ដំណើរការសកម្មការព្រឹកនេះដើម្បីពិសារថ្ងៃត្រង់ហើយដំណើរការសកម្មការនឹងលើកទៅបន្តនៅរុស្ស៊ីលចាប់ពីម៉ោង 1:30 ហើយដំណើរការគឺស្ដាប់ប្រតិថ្លែងការនៅដើមម្ដងរដ្ឋបពីនីចំនួន 2 រូបតាមកាលវិភាគដែលបានគ្រោងទុកអនុរិយមន្ត្រីឃុំឃាំងឲ្យនាំជនជាប់ចោតទៅកាន់បន្ទប់រងចាំហើយឲ្យនាំជនជាប់ចោតមកកាន់សាលសន្និបាតការវិញនៅរុស្ស៊ីលនេះឲ្យបានមុនម៉ោង 1:30 សូមអញ្ជើញក្រុមខ្ញុំ